ប៉ាវិតហើយម៉ាក់លាក់ហ្នឹងបែកគ្នាពិតប្រាកដឬក៏បែកគ្នាលេងឬក៏សំបាយបែកគ្នាទេឬក៏មិនឥឡូវមិត្តភាពអាចខ្លាយស្នេហាតែស្នេហាអាចខ្លាយជាមិត្តភាពប៉ុន្តែសម្រាប់តែមនុស្សដែលអាចនិយាយបានថាគាត់ខ្វះការគិតតាមពិតទៅយើងស្រឡាញ់គ្នាយើងបែកគ្នាយើងចាំបាច់ឈ្លោះគ្នាទៅអីយើងក៏អានគ្នាទៅដូចជាមួយនឹងសាសនាអញ្ចឹងទៅ3ឬក៏2024អីអញ្ចឹងគឺយើងចាប់ផ្ដើមការជំរាបសួរបងប្អូនអ្នកគ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំបាទភីត្រូវម្ដងទៀតបាទអូខេអ្នកគ្នាឥឡូវខ្ញុំបាទនៅផ្ទះបងវិតបាទនិយាយទៅគឺខានជួបគ្នាមកកន់ជួហើយមកថ្ងៃនេះយើងលក្ខណៈមកបែបខ្មែរខ្មែរអត់មានអីដាក់មករៀងស្អាតទេព្រោះថាយើងហត់ភ្លាមភ្លាមគាត់តែចង់ជួបអសើបានជួបគាត់ទេអញ្ចឹងនិយាយជួបគាត់ម្ដងយើងជួបម្ដងបាទខ្មែរខ្មែរបាទគឺថាបុកលហុងពីកញ្ចប់ហើយនឹងបងទាកូនបាទហើយទិញមកនេះគឺលក្ខណៈថាតម្រូវចិត្តខ្លួនឯងទេព្រោះតាមដឹងគឺជួបចិត្តបងទាកូនបាទអូខេអញ្ចឹងថ្ងៃនេះជាវីដេអូមួយដែលខាងជួបប៉ាវិតយូក៏មកជួបប៉ាម្ដងហើយចង់មកនិយាយលេងជាមួយប៉ាសុខទុក្ខពីបងវិតខ្លះព្រោះខាងជួបបងយូហើយអញ្ចឹងចង់សួរខ្លះខ្លះថាតើឥឡូវនឹងមិនហើយឥឡូវមានបញ្ហាអីហើយបញ្ហានឹងមិនហើយឡាក់ឡាក់អញ្ចឹងណាអូខេតើឥឡូវដាក់មាត់មាត់ហ្នឹងណាបាញ់ភ្លុកក្នុងយូសាប់អឹមតែមឥឡូវយើងសួរផ្ដៅមកទៅយើងអត់ចង់សាំញ៉ាំច្រើនទេសួរអង្គសួរអូខេអឺមករយៈពេលចុងក្រោយនេះគឺឃើញប៉ាវិតដូចដូចរឿងស្ងាត់មួយម៉ាក់លាក់អញ្ចឹងអញ្ចឹងណាអូខេដែលល្បីថាមកវឹកមុនគូស្នេហ៍គ្នាស្រឡាញ់គ្នាអញ្ចឹងណាអូខេអូខេអូខេបាទនេះគឺខ្ញុំឃើញកន្លែងគេគាត់គេងបាទគឺគាត់កន្លែងគាត់សម្រានឃើញនេះម៉ាក់លាក់មួយប៉ាវិតចង់សួរថាឥឡូវហ្នឹងប៉ាវិតហើយម៉ាក់លាក់ហ្នឹងបែកគ្នាពិតប្រាកដឬក៏បែកគ្នាលេងឬក៏សំបាយបែកគ្នាទេឬក៏មិនឥឡូវចេញទៅចេញក្នុងវីដេអូពីត្រង់ហ្នឹងទៅហាមកុហកអូខេនិយាយនិយាយសំដីពិតមកហ៎អត់ភូទេនិយាយពិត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 ទៀតបាទពូហើយនឹងលាក់ពីដំបងឡើយគឺយើងតាក់តងគ្នាតាក់តងលក្ខណៈមិនគឺបែបលក្ខណៈស្នេហាសង្សារគ្នាហ្នឹងស៊ីម្ដងណាអូខេនិយាយទៅពីដំបងឡើយគឺយើងតាក់តងគ្នាដូចក្មួយមួយសាសាអញ្ចឹងណាហើយឥឡូវមិនអីសួរចូលតិចវិញអានឹងផ្លូវក្នុងផ្សេងអូអានឹងទុកសិនណាចង់ឲ្យបាយអូខេអូខេអូខេយើងឲ្យសិនចាស់បាយចង់ស្លាយមកសុភ័ក្របងខ្ញុំអត់ទេមែនទេគ្រាន់តែចង់និយាយថាការមុនមួយលក្ខហ្នឹងគឺយើងលក្ខណៈថាយើងផ្លូវស្នេហាតងគ្នាយើងស្រឡាញ់គ្នាបែបសង្សារមួយគ្នាមែនប៉ុន្តែមករយៈក្រោយដោយសារពេលដែលយើងរស់នៅជាមួយគ្នាគឺវាលក្ខណៈថាយើងប្រវាក់ដោយសារអីមនុស្សយើងស្រឡាញ់គ្នាដំបងអ្វីៗគ្រប់យ៉ាងក៏ភាសាដែរអញ្ចឹងអ្នកដែលមានស្នេហាគឺយល់ហើយពេលឃ្លានឆ្ងាញ់ស្រឡាញ់ល្អទោះបីជាអូនប្រឡាក់គេហៅថាសំតាមប្រឡាក់ស្អីស្អុយនៅលើខ្លួនក៏អូននៅតែក្អោបអាចចំណុចហ្នឹងគឺពេលដែលស្នេហ៍គេដំបូងណាតែដល់ពេលដែលយើងរស់នៅជាមួយគ្នាយើងព្យាយាមលក្ខណៈថាយើងមិនមែនថាយើងត្រូវឈ្លោះគ្នាអីទេប៉ុន្តែគ្រាន់ថាយើងព្យាយាមមើលអត្តចរិតគ្នាទៅវិញទៅមកគូស្នេហាគូសង្សារខុសពីគូជីវិតគូសង្សារស្រឡាញ់គ្នាបានមួយឆាក៏បែកគ្នាលុយកប់ជាមួយ CamID លោកនេះអាចទស្សនាភាពយន្តល្បីៗជាច្រើននៅឥតគិតថ្លៃនឹងគ្មានដែនកំណត់ប៉ុន្តែសម្រាប់ពុយគឺស្រឡាញ់គ្នាគឺទុកជាគូអនាគតពុយវ័យយើងរៀងចាស់ដែរហើយយើងបាក់ទងសាមអីអញ្ចឹងយើងត្រូវការមនុស្សស្រីម្នាក់លក្ខណៈថាយើងជាគូអនាគតមួយគ្នាអញ្ចឹងពេលដែលយើងនៅជាមួយគ្នាយើងមិនមែនថាគាត់អត់ល្អទេគាត់មានចំណុចល្អរបស់គាត់សម្រាប់ពូមានចំណុចល្អរបស់ពូតែពូក៏មានចំណុចអន់របស់ពូគាត់ក៏មានចំណុចខ្វះខាតរបស់គាត់ដែរអញ្ចឹងហើយធ្វើឲ្យយើងទាំងពីរនាក់រស់នៅជាមួយគ្នាទៅវាមានអារម្មណ៍មួយថាវាមិនអាចបន្តជីវិតគេហៅថាគូស្រករបានអញ្ចឹងហើយគឺយើងលក្ខណៈដែលយើងគិតថាបើសិនជាយើងអត់ហ្នឹងហើយយើងផ្ដាច់តំណែងតំណងស្នេហាបើសិនជាយើងអាចបន្តគ្នាទៅជាគូអនាគតគឺយើងអាចនៅជាមួយគ្នាទៀតទេថាតំណែងតំណងស្នេហាហ្នឹងគឺយើងឃ្លៀតចេញពីគ្នាប៉ុន្តែសម្រាប់តំណែងកាងារយើងដូចដើមដដែលបាទព្រោះមាន fan សួរច្រើនសម្រាប់សំណួរហ្នឹងហើយសង្ឃឹមថាបងប្អូនអរគ្នាក្នុងវីដេអូមួយនេះបងប្អូនមើលហើយបាទនឹងយកកាន់តែច្បាស់ព្រោះឲ្យសួរខ្ញុំច្រើនមែនតើរាល់ពេលដែលជួបបងវិតនៅក្រៅគឺសួរពីបញ្ហាបងវិតនឹងមកលាក់បែកគ្នាមែនហើយហេតុតែមិនបែកគ្នាហើយមិនក៏បែកគ្នាដល់ដើមមួយគ្នាតាមពិតទៅគឺហេតុផលគឺប៉ុណ្្នឹងឯងតំណែងតំណងស្នេហាគឺតោះឥឡូវតទៀតបានទេបាទអូខេអូខេបងប្អូនអរគ្នាខ្ញុំបញ្ជាក់តំណែងតំណងស្នេហាគឺយើងលក្ខណៈឥឡូវហ្នឹងគឺយើងលក្ខណៈគឺយើងឃ្លាតចេញពីគ្នាហើយតំណែងតំណងហងៃគឺយើងការងាររួមគ្នាព្រោះបងប្អូនមួយចំនួនគាត់អត់ជឿទេក៏អាចគិតថាស្នេហាអាចខ្លាយជាមិត្តភាពអាចខ្លាយជាស្នេហាតែស្នេហាអាចខ្លាយជាមិត្តភាពប៉ុន្តែសម្រាប់តែមនុស្សដែលអាចនិយាយបានថាគាត់ខ្វះការគិតតាមពិតទៅយើងស្រឡាញ់គ្នាយើងបែកគ្នាយើងចាំបាច់ឈ្លោះគ្នាទៅអីយើងរាប់អានគ្នាទៅដូចជាមួយនឹងសាសនាអញ្ចឹងទៅបាទយើងបែកគ្នាយើងរាប់អានគ្នាហើយរាប់អានគ្នានឹងដើម្បីបញ្ចប់ការងារទាំងអស់គ្នាតើត្រូវហើយគណៈយើងបែកគ្នាធ្វើឈ្លោះគ្នាអូយើងស្អប់គ្នា
អ្នកដែលខាត់ប្រយោជន៍សួរតែអ្នកដែលគាត់មើលនឹងមែនអ្នកដែលគ្រប់តរនឹងមែនអត់ទេគឺយើងខ្លួនយើងដែលខាត់ប្រយោជន៍ចឹងហើយយើងលក្ខណៈថាយើងតំណតរគ្នាបែបលក្ខណៈការងារចិត្តស្និទ្ធនឹងគ្នាសពថ្ងៃនេះបាទអរគុណអរគុណស្រានៅក្នុងវីដេអូទាំងអស់ហើយបាទឥឡូវខ្ញុំចង់យើងអត់ថាយើងអត់អាចទៅសួរពពិតថាមានបញ្ហាអីបានទេព្រោះវាជារឿងតិចក្នុងអត់មានសួរកេងហុងឬអីណាព្រោះពេលខ្លះក៏ត្រូវលាក់បាំងដែរត្រូវចង់ដឹងតែមួយចំណុចថាពេលបាយគ្នាដោយសារតែយ៉ាងគេក្បត់ណាគេឬក៏មិនអូសម្រាប់ការបាយគ្នានេះគឺអត់មានណាក្បត់ណាគេទេអគឺអារម្មណ៍មនុស្ស2នាក់នៅជាមួយគ្នាវាបាយជាមានអារម្មណ៍មួយថារៀងឆ្ងាយគ្នាដោយខ្លួនឯងអដោយសារអីមនុស្ស2នាក់គឺកំណត់2យើងអាចនិយាយបានថាមិនថាដៃគូស្នេហាសង្សារអញ្ចឹងបើសិននេះកំណត់2ហ្នឹងចូលគ្នាគឺយើងអាចដើររួមគ្នាទៅមុខហើយប៉ុន្តែបើកំណត់2ហ្នឹងអត់ចូលគ្នាទេថ្ងៃណាមួយនឹងឆ្ងាយគ្នាដោយខ្លួនឯងសម្រាប់បងប្អូនបងវិតដឹងតែបងវិតនៅក្នុងផ្លូវនេះគឺបងវិតមានបទពិសោធន៍ហើយឯងគឺបងវិតជួបបែបហ្នឹងមែនបាទយល់ទេយល់អូខេហឺពិតទៅពីមុនបងវិតជាតារាសម្ដែងឃើញទេថាជាតារាសម្ដែងតារាសម្ដែងនិយាយតាមត្រង់ជាតារាសម្ដែងអូខេថតភាពយន្តថតអីចឹងទៅភាពថតភាពយន្តដែលគេទទួលស្គាល់ប៉ុន្តែគាត់ថាបងប្អូនក្មេងៗស្រីខ້ອຍគឺគាត់អត់ដាសើបានឃើញបាទព្រោះយើងយូរហើយបាទហ្នឹងហើយស្រីថតកុនស្រីសិល្បៈចឹងណាហេតុផលឯងបានជាប៉ាមកមិនមែនទេថាចាប់បញ្ជីហេតុផលឯងប៉ាមកចាប់អាខាង TikTok ហ្នឹងមកលក់ផលិតផលរ៉ូស៊ីខាងហ្នឹងវិញបាទហើយបោះបងសិល្បៈចោលសំដៅ 100% សំណួរនេះ good បាទអូខេនេះក៏ជាសំណួរចំណេះដឹងដែលចែកទៅបងប្អូនអស់គ្នាដែរសិល្បៈគឺវាមានប្រយោជន៍របស់គាត់សិល្បាំងសិល្បៈទៅណាកៅស៊ីមានផលប្រយោជន៍នឹងកៅស៊ីសិល្បៈនឹងកៅស៊ីគឺវាដើរតាមគ្នាហើយសម្រាប់វង្វិតអាចនិយាយបានថាសិល្បៈអូខេគេហៅថតរឿងបណ្ដាទទួលច្រើនណា3 4ស្ថាប័នដែលហៅថតរឿងភាពវង្វិតអត់ទទួលទេ concept គេចោលដោយសារអីមិនមែនដោយសារតែវង្វិតអត់ចង់ថតអត់មានពេលវេលាព្រោះការអូស៊ីយើងត្រូវឲ្យពេលវេលាច្រើនបាទហើយសិល្បៈនឹងការអូស៊ីគឺវង្វិតស្រឡាញ់ដូចគ្នាតាំងពីតូចមកសិល្បៈក៏ស្រឡាញ់ការអូស៊ីក៏ស្រឡាញ់ណាប៉ុន្តែគាត់ថាយើងគិតថាការអូស៊ីវាថិតថេរជាងសិល្បៈសិល្បៈពេលខ្លះពេលដែលយើងមានសមរការងារយើងមានច្រើនកាន់តែពិសេសសម្រាប់លោកអ្នកដែលជាអតិថិជនរបស់ Medphone លោកអ្នកគ្រាន់តែទាញយកកម្មវិធី CamID ភ្លាមនឹងទទួលបានអ៊ីនធឺណិត1ជីកាបៃភ្លាមៗតនៅចាំមួយទៀតទាញយកកម្មវិធី CamID ឥឡូវនេះទាំងអស់គ្នាតែពេលដែលយើងអស់សមរយើងខ្លាចយើងអត់មានសល់អីចឹងហើយមិនបុកមកការអូស៊ីហើយរៀងកលែងសិល្បៈចាំតែនេះមិនមែនថារិះគន់សិល្បៈអីណាគ្រាន់ថាជាអ្វីដែលខ្លួនគាត់ទៅគាត់ត្រូវការបែបហ្នឹងឯងចឹងបងប្អូនផ្សេងក៏ផ្សេងទៅចឹងហើយថាចុះប៉ាឯងមានដាក់គិតថាថ្ងៃណាមួយប៉ាឯងនឹងចូលសិល្បៈវិញដូចមុនវិញពេលដែលប៉ាឯងមានវ័យគ្រប់យ៉ាងប៉ាឯងចង់ចូលវិញអត់ឬក៏ផ្ដាច់ខ្លួនពីសិល្បៈ 100% ផឹងឬក៏មិនវិញអញ្ចឹងណាហ្នឹងសម្រាប់ការគិតហ្នឹងគឺនិយាយបានថាពេលដែលយើងមានវ័យគ្រប់យ៉ាងហើយគឺយើងនៅតែបន្តការងារយើងដូចដើមព្រោះដោយសារឥឡូវហ្នឹងយើងត្រូវការអ្វីដូចយើងមានតម្រូវការច្រើនយើងត្រូវការជោគជ័យថា Disney ក៏ដូចជាអ្វីៗផ្សេងផ្សេងជំនាញខ្លួនបានច្រើនសិនពេលដែលយើងមានអីគ្រប់យ៉ាងហើយយើងនឹងបន្តការងារសិល្បៈរបស់យើងពីព្រោះថាវាគឺជាក្តីស្រឡាញ់របស់យើងតាំងពីតូចសិល្បៈតាមពិតទៅមួយស្រឡាញ់តាំងពីតូចគាត់ប៉ែងចូលសិល្បៈតាំងពីអាយុប៉ុន្មានបាទសិល្បៈតាំងពីអាយុ21ឆ្នាំរហូតដល់ឥឡូវវា29ឆ្នាំហើយវា73ហើយអញ្ចឹងវាអាចនិយាយបានថាវា10ឆ្នាំហើយសេរីតាំងពីជំនាន់ដូមនិចដៃគូជាមួយប៉ាណាគ្មានគ្នាតែនៅថ្ងៃអនាគតប៉ាអាយឥឡូវយូរ29ចូល30ចុងហ្នឹងគេហៅចាស់ណាតែបានប៉ាអាយរអនាគតអីគេនៅសិល្បៈវិជ្ជារបស់ដែលហូបអានប៉ាខ្ញុំគិតវិជ្ជាវាមានប្តីមិនពុនអស់ហើយណាតើប៉ាមានកម្រងយកប៉ុនយកទេឬក៏នៅកំឡោះចាស់តែម្ដងខ្ញុំវិញខ្ញុំប៉ុណ្ណេះហើយគឺខ្ញុំកំពុងតែមើលហើយកំពុងតែមើលខ្ញុំគិតថាខ្ញុំគួរតែយកមនុស្សស្រីបែបណាដែលគេហៅថាចំណងចំណោចិត្តរបស់ខ្ញុំហើយរស់នៅជាមួយគ្នានៅគូអនាគតអញ្ចឹងសម្រាប់ខ្ញុំអាចនិយាយបានថាក្រុងទីបាទប្រហែលជា2023ឬក៏2024អីចឹងគឺខ្ញុំចាប់ផ្ដើមការអញ្ចឹងខ្ញុំចង់ឲ្យថាប៉ាយមើលឃើញគេទេតើមនុស្សស្រីម្នាក់ហ្នឹងជាអ្នកសិល្បៈអត់ឬក៏ជាប្រជាជនធម្មតាសម្រាប់មនុស្សស្រីដែលពូស្រឡាញ់ដែលប៉ាស្រឡាញ់គឺជាមនុស្សស្រីម្នាក់និយាយពីអារម្មណ៍ពិតហ្មងណាអត់សម្ដែងទេគឺជាមនុស្សស្រីម្នាក់តន់ភ្លន់មិនមែនជាមនុស្សស្រីដែលហឺហាលយឆាយស៊ីវិល័យគឺប៉ាស្រឡាញ់ទេប៉ុន្តែមិនមែនតែប៉ាស្អប់ទេប៉ាអត់ស្រឡាញ់ទេប៉ារាប់អានគាត់ធម្មតាមនុស្សស្រីដែលប៉ាស្រឡាញ់អាចគាត់គឺជាមេផ្ទះមួយគាត់ប្រកែទុកដាក់ធប់សម្បត្តិអូខេគាត់ចេះស្រឡាញ់ពុកម្ដាយ
មិនបាច់មានអីក៏ដោយគ្រាន់តែជាមនុស្សស្រីសាមញ្ញបានហើយបើសិនជាប៉ាមានម្លងពេលដែលប៉ាមានប្រពន្ធហើយប៉ានៅមានប្រជាប្រិយភាពខ្លាំងតែពេលនោះប៉ាបង្ហាញមុខប្រពន្ធទេឬបង្ហាញមុខកូនទេឬក៏មិនវិញនិយាយមកទៅឲ្យតែពេលដែលភ្ជាប់ពាក្យឬក៏ឲ្យតែពេលដែលតាក់ទងនឹងគឺនឹងបង្ហាញមហាជនដឹងហ្នឹងព្រោះអីសម័យឥឡូវយើងនិយាយត្រូវលាក់បាំងហ្នឹងមនុស្សស្រីនឹងខ្ញុំស្រឡាញ់គឺខ្ញុំស្រឡាញ់ហើយខ្ញុំនឹងផ្ដល់គ្នាយល់ឲ្យគាត់ខ្ញុំនឹងសូមហាជននឹងថាម្នាក់នេះគឺជាគូណាគាត់របស់ខ្ញុំអូខេអញ្ចឹងខ្ញុំវីដេអូនេះក៏យើងមានវិញឆ្ងាយដែរគាត់ថាឥឡូវហ្នឹងប៉ាបិតគាត់មានកម្រងជប៉ុនហើយអញ្ចឹងស្រីស្រីដែលបានតាមដានគាត់គួរតែជប់ទៅអត់ទេនិយាយទៅអាចនិយាយបានថាគួរអនាគតឪណាប្រហែលលះលះតិចណាអាចនឹងមិនមែននៅក្នុងប្រទេសតែអត់អាចនិយាយពីប្រទេសណាបានណាហើយសង្ឃឹមថាអ្នកដែលកំពុងតែក្នុងចំណោមអ្នកកំពុងវីយូវីដេអូមួយហ្នឹងសង្ឃឹមថានឹងមានគាត់វីយូមួយដែរហើយលើថាដូចម្នាក់ហ្នឹងគាត់ដូចមានលក្ខណៈថាគាត់ពេញចិត្តដូចចូលចិត្តភីត្រូដែរអញ្ចឹងអញ្ចឹងងអញ្ចឹងជំរាបសួរអីក្មេងគាត់ថាពេលតែគាត់មកខ្មែរគាត់នឹងមានកដោយក្មួយក្មួយណាតែដឹងថាប្រហែលនេះអត់ទេអញ្ចឹងយើងវីដេអូយើងក៏បានមកដល់ទីបញ្ចប់អរគុណច្រើនសម្រាប់គាត់ថាវីដេអូមួយនេះហើយបើសិនចង់ឲ្យខ្ញុំមកលេងវីដេអូរបស់វាបានច្រើនអាចខមមិនបានច្រើនទៅខ្ញុំព្យាយាម clear ការងារ clear អីមកដើម្បីមកលេងប៉ាវិតហើយមកថតវីដេអូមកគាត់បានច្រើនបាទអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូមីនីបាយបាយតោះទៀតអូខេចាប់ហើយនេះនេះញ៉ាំមកបងប្អូននេះពុំទៀតអេបពិសេសថ្មីសម្រាប់បងប្អូនទាំងអស់គ្នានោះគឺអេបCamID CamID គឺជា app មួយដែលខ្ញុំចូលចិត្តប្រើក៏ដូចជា fan មួយចំនួនដែលជា fan របស់ខ្ញុំបានមើលរឿងនេះមានមុនហើយគឺថា CamID មានអ្វីដែលពិសេសអូខេ download កម្មវិធី CamID នឹងទទួលបានភាពយន្តដ៏ល្បីៗដែលអកថ្លៃបាទនឹងគ្មានដែនកំណត់ងាយស្រួលយល់សម្បូរបែបហើយបើសិនចង់ដឹងនោះគឺអត់មានអីពិបាកទេគឺគ្រាន់ download ទាំងអស់គ្នាតែមាន link នៅក្រោម description បាទប៉ុន្តែរឹតតែពិសេសអ្នកជួយរបស់មិត្តហ្វូនប្រើប្រាស់ទិន្នន័យហ្វ្រីក្នុងការទស្សនាភាពយន្តល្បីៗនិងអតិថិជនថ្មីនឹងទទួលបានអ៊ីនធឺណិត 1G មេហ្គាវ៉ៃពេលទាញយកនឹងចុះឈ្មោះនៅក្នុងកម្មវិធី CamID អូខេអញ្ចឹងយ៉ាងងាយស្រួល CamID I'm your fan CamID is my love yeah